្វាគមន៍មកកាន់កម្មវិធីដែលតែងតែធ្វើឲ្យទស្សនជនសប្បាយរីករាយជារៀងរាល់សប្តាហ៍នោះគឺកម្មវិធីរឿងរ៉ាវក្រៅឆាកហើយថ្ងៃនេះក៏នឹងមានពិធីក្រុងពេលីរឿងថ្មីមួយទៀតហើយដែលកើតឡើងពីតំណែងតំណងមិត្តភក្តិនៅឯមហាវិទ្យាល័យរហូតក្លាយទៅជាប្តីប្រពន្ធតែមិនបានរៀបការដោយចិត្តស្រឡាញ់នោះទេព្រោះតែអ្នកដែលខ្លួនស្រឡាញ់បានទៅរៀបការជាមួយនឹងអ្នកថ្មីទើបធ្វើឲ្យសង្គមគ្រួសារមួយនេះក្លាយទៅជាគំរូសម្រាប់ទូឯប្រុសដែលគិតថាភរិយាតែងតែមានចរិតគ្រប់គ្រងប្តីទាំងនៅក្នុងផ្ទះនិងនៅក្រៅផ្ទះចាសសូមជម្រាបសួរទស្សនិកជនជាទីគោរពនិងជាទីមេត្រីវត្តមកកាន់កម្មវិធីរឿងរ៉ាវក្រៅឆាកចាសថ្ងៃនេះគឺស្ថានីយ៍ទូទៅកងយុទ្ធពលកាមេរ៉ាពុំមិនប៉ូលី5គឺមានកម្មវិធីពិសេសមួយទៀតហើយតាក់ទងទៅនឹងពិធីក្រុងពេលីរឿងថ្មីរបស់ស្ថានីយ៍ទូទៅប៉ូលី5ផ្ទាល់តែម្ដងគឺរឿងចិញ្ចីនជីវិតហើយសម្រាប់រឿងនេះគឺមានតួអង្គឯកតួអង្គរងជាច្រើនដែលពួកគាត់គឺសុទ្ធតែមានសម្រស់ស្រស់ស្អាតមែនទែនគឺគួរឲ្យស្រឡាញ់ទៀតផងចាសហើយថ្ងៃនេះគឺមានតួអង្គសម្ដែងជាច្រើនដែលពួកគាត់អញ្ជើញមកក្រុងពេលីកម្មវិធីនេះដូចគ្នាអញ្ចឹងគឺសម្រាប់ទស្សនិកជនប្រកាសជាចង់ដឹងឲ្យថាតួអង្គណាគាត់សម្ដែងជាតួអង្គអ្វីហើយតួអង្គណាជាតួអង្គឯកតួអង្គណាគឺជាតួអង្គរងអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងទៅទស្សនាទាំងអស់គ្នាដើម្បីពីដឹងពីសាច់រឿងក៏ដូចជាតួអង្គទាំងអស់ដែលពួកគាត់កំពុងមានវត្តមាននៅខាងក្រៅខ្នងនេះខ្ញុំចាំទី12ខែមិនិលគឺជាថ្ងៃដែលកំណត់ធ្វើពិធីក្រុងពេលីនៃរឿងចិញ្ចិញជីវិតដែលមានវត្តមានរបស់លោកនាយកក្រុមហ៊ុននិងថ្នាក់ដឹកនាំគ្រប់ផ្នែកក៏បានមកចូលរួមនៅក្នុងពិធីនេះដ៏អឡារឹកផងដែរព្រមទាំងតួសម្ដែងស្រីប្រុសទាំងអស់ក៏បានមកដល់នៅក្នុងពិធីនេះដូចគ្នាទើបពិធីក្រុងពេលីក៏បានចាប់ផ្ដើមដំណើរការសពមួយដងនៅលើតុក្រុងពេលីតែតែមាននំនែកផ្លែឈើផ្កាភ្ញីជាពិសេសគឺជ្រូកខ្វៃនិងធូបទៀនផ្សេងៗមិនដែលខានដើម្បីជាគ្រឿងដង្វាយជូនដល់ម្ចាស់ទឹកម្ចាស់ដីសូមឲ្យការផលិតចេញនៅរឿងថ្មីនេះប្រកបទៅដោយរលូនព្រមទាំងទទួលបានការគាំទ្រខ្លាំងពីសំណាក់ពុកម៉ែបងប្អូននៅពេលដែលដាក់បញ្ចាំងនៅលើកញ្ចក់ទូរទស្សន៍ណាចា។ហើយរឿងនេះសូមធានាថាទស្សនិកជននឹងពេញចិត្តព្រោះប្រជុំទៅដោយតួអង្គឯកប្រុសស្រីដល់ទៅ4រូបដែលសុទ្ធសឹងតែជាតួកំពុងទទួលបានការគាំទ្រនិងមានឈ្មោះបោះសម្លេងឥឡូវនេះនេះខ្ញុំសូមនាំពុកម៉ែបងប្អូនទៅជួបជាមួយនឹងតួអង្គ2រូបជាមុនសិនចង់ដឹងថាគាត់សម្ដែងជាតួអ្វីទៅចា៎ជាមួយនឹងតួអង្គស្រីជាមួយនឹងបុរសសង្ហារបស់យើងចាជំរាបសួរចាជំរាបសួរចាសុទ្ធតែស្រីស្អាតប្រុសស្អាតតែម្ដងថ្ងៃនេះហើយមិនបានពាក់បាជើងកាយមកពួកអីធំកគេចាហើយមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលបានសម្ដែងរឿងភាគមួយទៀតហើយរបស់ស្ថានីយ៍ទូរទស្សន៍ប៉ូលី5ចាសសម្រាប់នេះខ្ញុំគឺមានអារម្មណ៍ថាសប្បាយរីករាយរំភើបមែនតើហើយអ្វីដែលពិសេសជាងនឹងទៅទៀតគឺជាតួអង្គដែលខ្ញុំប្រាថ្នាយូរហើយអូយចាំផងតួអង្គកាច់ឬក៏ជាតួអង្គស្លូតតាមដែលខ្ញុំចាប់ផ្ដើមចេញថតមកគឺភាគច្រើនជានាងខ្ញុំដើរតួអង្គលក្ខណៈស្លូតបោទឹកភ្នែកតែនេះជាលើកទី1របស់ខ្ញុំដែលសម្ដែងជាតួខូចដែលយករបស់គេចាចាហើយសម្រាប់បងអូនប្រុសវិញគឺសម្ដែងជាតួអង្គអ្វីដែរនៅក្នុងរឿងនេះសម្រាប់ខ្ញុំនៅក្នុងរឿងនេះគឺជាតួអង្គមួយដែលមានចរិតប្លែកមែនទែនកំបីកំមើមបែរថាយើងធម្មគេល្អគឺគ្រាន់តែល្អទេជាតួអង្គមួយដែលខ្ញុំពិបាកលេងមែនទែនហើយខ្ញុំនឹងខិតខំសម្ដែងអស់ពីសមត្ថភាពព្រោះថារឿងនេះខ្ញុំក៏មិននឹកស្មានថាខ្ញុំបានសម្ដែងក្នុងរឿងដែរព្រោះថារឿងនេះគឺពិបាកចរិតសម្ដែងលេងព្រោះថា director ក៏បានប្រាប់យើងទៅគឺពិបាកលេងមែនទែនហើយខ្ញុំក៏
ក៏មិនទាន់ហ៊ានសន្មតថាខ្ញុំអាចលេងដល់កម្រិតណាដែរប៉ុន្តែខ្ញុំនឹងខិតខំលះអស់ពីសមត្ថភាពតែខ្សែតួអង្គនេះខ្ញុំអាចដែរលេងពីមុនមកចាអឺសម្រាប់សាច់រឿងថ្មីនេះខ្ញុំយល់ឃើញថាវាខុសផ្លែកពីរឿងមុនឆ្ងាយមែនតើដែលថាតើរឿងកន្លងមកដែលខ្ញុំធ្លាប់ចូលរួមសម្ដែងគឺមានតែរឿងរបៀបថាជារឿងបើមិនឆ្លោះគ្នារឿងទ្រព្យសម្បត្តិឬក៏អីទេតែនេះជារឿងមិត្តភក្តិជារឿងរបៀបស្នេហាត្រីកោណហើយអ្វីដែលពិសេសបំផុតដែលធ្វើឲ្យនាងខ្ញុំរំភើបនៅក្នុងថ្ងៃហ្នឹងគឺនាងខ្ញុំសម្ដែងជាតួអង្គដូចខ្ញុំនិយាយប្រាប់ហ្នឹងគឺជាតួអង្គដែលខ្ញុំសម័យយូរហើយតួអង្គហ្នឹងប៉ុន្តែភាគច្រើនគឺគេឲ្យលេងមកតែតួ slow ដៃមើលដូចថាឥឡូវដូចបានសម្រាប់គោលបំណងខ្ញុំហ្នឹងណាតែខ្ញុំនឹងព្យាយាមឲ្យអស់ពីសមត្ថភាពថានឹងព្យាយាមលេងតួអង្គហ្នឹងឲ្យបានល្អចាចាហើយសម្រាប់អ្នកទាំងពីរហ្នឹងត្រូវជាម៉េចនឹងគ្នាដែរព្រោះថានៅក្នុងសាច់រឿងហ្នឹងគឺមានការតាក់ទងគ្នាដែរមែននេះសម្រាប់សាច់រឿងនេះពួកយើងគឺជាមិត្តភក្តិទាំងគ្នាទេប៉ុន្តែខ្ញុំលួចស្រឡាញ់គេតាំងពីនៅរៀនប៉ុន្តែគេអត់ស្រឡាញ់ខ្ញុំទេគេដឹងព្រោះថាខ្ញុំតាមព្រឹកដល់ផ្ទះគេល្ងាចដល់ផ្ទះគេយប់ក៏ដល់ផ្ទះគេដែរបាទតាមរហូតប៉ុន្តែគឺគេអត់ស្រឡាញ់យើងទេបាទខាងស្រីនឹងថៃមិនអត់ស្រឡាញ់គេគេស្អាតប៉ុណ្្នឹងដែរនេះនិយាយទៅស្អាតមិនសំខាន់ទេបងអ្វីដែលសំខាន់គឺយើងអ្វីដែលសំខាន់គាត់មិនទូឯងហ្នឹងហើយថាចឹងក៏ត្រូវដែរហើយនិយាយទៅគឺចរិតតួហ្នឹងគឺអត់ចូលចិត្តអ្នកដែលក្អួតអួតក្អេងក្អាងឬក៏មិនចេះគាត់គឺជាមនុស្សចរិតតួម្នាក់ដែលអួតក្អេងក្អាងហើយអត់ចេះរកស៊ីអីឯងចេះតែបិចាយលុយបងអ្នកទេចឹងបាទម៉ាក់គឺជាមហាសថាចឹងយើងអត់ខ្វល់នឹងការរកស៊ីទេគឺយើងអត់ត្រូវអ្នកណាទាំងអស់ចឹងមិនគេអត់ស្រឡាញ់ចាចាអញ្ចឹងអរគុណសម្រាប់អ្នកទាំងពីរណាជូនពរឲ្យខ្សែភាពយន្តនេះពេលដែលចេញផ្សាយទៅនឹងទទួលបានការគាំទ្របាទទី1ក៏បានជួបនឹងស្រីស្អាតប្រុសសង្ហាទៅហើយចូលទម្រាំនៅវគ្គក្រោយៗនោះនឹងបានជួបតារាណាទៀតទៅអញ្ចឹងកុំតាន់បដូរប៉ុស្តិ៍ទៅណាណាចាព្រោះនាងខ្ញុំនឹងទៅសម្ភាសន៍គ្រប់តួទាំងអស់ដែលបានមកចូលរួមនៅក្នុងកម្មវិធីក្រុងពេលីថ្ងៃនេះចា